បាទណាបាទជំរាបសួរបាទក្តីសួស្តីទៅកាន់ពុកម៉ែបងប្អូនទាំងគ្នាបាទសូមស្វាគមន៍មកកាន់ការលេងតម្រុយនៅក្នុងថ្ងៃទី28បាទខែ1បាទឆ្នាំ2026បាទហើយសម្រាប់ ជាស្រ័យម៉ែបងបាទហើយសម្រាប់ម៉ែដែរគឺមានបានទិញទាត់ជូនពុកម៉ែផងយ៉ាងទេបាទដោយសារតែមានអសិលស្រួលខ្លួនណាបាទអញ្ចឹងទៅបាទមានក៏បានមកដាក់តម្រុយជូនពុកម៉ែផងយ៉ាងលឿនលឿនតែម្ដងទៅបាទអញ្ចឹងក៏សូមបាទអធិស្ឋានផងណាពុកម៉ែផងបាទអញ្ចឹងសម្រាប់ពុកម៉ែផងយ៉ាងដែលបានលេងមកសុំវិញជាមួយនឹងលេខតម្រុយយើងបាទអ្នកដែលលេងគឺដឹងហើយបាទចូលឬមិនចូលពុកម៉ែផងបាទ តោះតែមុនឈានដល់ការនៅលេខតម្រុយបាទសម្រាប់ពុកម៉ែបងប្អូនដែលចូលមកក្រោយក្រោយបាទមិនតន់តែការជួយចុច Subscribe នៅ Channel ថ្មីរបស់មីមិននេះទេបាទសូមជួយចុចម្នាក់មួយម្នាក់មួយផងពុកម៉ែផងបាទតោះឥឡូវកុំមករងចាំយូរយើងទៅយកជាមួយនឹងលេខតម្រុយទាំងអស់គ្នាអឺឥឡូវយើងទៅយកលេខអុសមុនសម្រាប់លេខអុសអាហ្នឹងគឺយើងលេខអុសខ្ទង់7ក៏ដូចជាអុសខ្ទង់30បាទនេះគឺយើងលេខអុសខ្ទង់7ក៏ដូចជាអុសខ្ទង់30បាទអញ្ចឹងពុកម៉ែយើងកុំភ្លេចបាទបើសិនជាស្រឡាញ់អាចយកទៅលេងបានបាទជាមួយនឹងលេខតម្រុយរបស់យើង តោះឥឡូវបាទយើងនិយាយជាមួយនឹង3លេខតែម្ដងទៅបើយើងឆាក់បានដាក់តម្រុយលឿនលឿនបាទចាក់ជូនមកម៉ែផងយើងលេងបាទដោយសារកន្លែងមានសើស្រួលខ្លួនទេបាទអញ្ចឹងមានសូមអធិស្ឋានផងផងម៉ែផងបាទតោះនេះសម្រាប់3លេខយើងគឺមានអឺ349ក៏ដូចជា678បាទ349 678បាទចឹងសម្រាប់លេខធំយើងគឺយើងលេងកុនបាទអញ្ចឹងពុកម៉ែបងប្អូនបើសិនជាចង់លេងលេខធំបាទលេងកុនទៅពុកម៉ែបងបាទបើសិនជាយើងមិនកុនទេបាទអត់ងាយចូលទេពុកម៉ែបងបាទជាមួយនឹងលេខធំហ្នឹងណាហើយសម្រាប់វេនដែលលេងបាទពេលវេលាដែលយើងលេងហ្នឹងគឺយើងលេងម៉ោង4កន្លះល្ងាចបាទគឺយើងលេងម៉ោង4កន្លះល្ងាចនិងម៉ោង6កន្លះល្ងាចបាទលេខតម្រុយរបស់យើងបាទអញ្ចឹងពុកម៉ែបងយើងបាទសិនជាចង់លេងអាចយកទៅលេងបានបាទយល់ល្អពុកម៉ែបងយើងចង់អុកតុងក៏អាចអុកបានដូចគ្នាបាទតែអុកតុងយើងក៏អាសាចូលដែរតោះឥឡូវបាទកុំឲ្យរងចាំយូរយើងទៅយកជាមួយណាពីរលេខទាំងអស់គ្នា ពីលេខយើងបាទអូអធិស្ឋានបាទនេះលេខថ្ងៃមុនទេបាទអធិស្ឋានប្រហែលប៉ុនចាំបន្តិចបាទមានតែការវាយពីលេខចូលតែម្ដងទៅបាទតោះចាំតិចសិនទៅពុកម៉ែផងបាទហើយសម្រាប់ពុកម៉ែបងដែលចូលមកក្រោយក្រោយបាទមិនតតែការជួយចុចឲ្យមួយដៃទេបាទកុំភ្លេចតែការជួយចុចឲ្យមួយដៃបាទឲ្យបានច្រើនច្រើនផងពុកម៉ែបងបាទតោះតោះឥឡូវយើងទៅយកជាមួយនឹងលេខតូចទាំងអស់គ្នាបាទនេះលេខតូចយើងសម្រាប់ថ្ងៃទី28នេះបាទគឺយើងមាន82បាទ74 39 46បាទអញ្ចឹងបាទពុកម៉ែបងយើងស្រឡាញ់អាចយកទៅលេងបានបាទតោះហើយសម្រាប់លេខតម្រុយយើងហ្នឹងគឺខ្លីៗគឺមានតែប៉ុណ្្នឹងទេបាទជូនពរពុកម៉ែបងបាទហេងហេងទាំងអស់គ្នាបាទហើយយើងនឹងវិលត្រឡប់ជួបគ្នាបាទនៅក្នុងវីដេអូក្រោយទៀត។